นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងចងអញ្ជើញនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពសក្ការៈកោតក្រែងដល់ក្រៃលែងពុទ្ធគុណានុភាវេនៈធម្មគុណានុភាវេនៈសង្ឃគុណានុភាវេនៈសាពេភយាឧបតវីអនេកាអន្តរាយាបិវិនាសន្តោអសេសតោដោយអំណាចនៃគុណានុភាពនៃគុណប្រពុតគុណប្រធោអនុភាពនៃគុណប្រសង្ឃក៏សូមកំចាត់បង់នៅទុក្ខសោករោគភ័យឧបទ្រពជំងឺអពមង្គលភ័យអសន្នអន្ក្រទាំងឡាយទាំងពួងនោះក៏សូមឲ្យបរវាជៀសចេញឆ្ងាយចាប់តាំងអំពីពេលនេះតទៅអិមិណាអនុភាវេណៈសាពៈសទ្ធិភវន្តនោដោយអំណាចនៃការនឹករលឹកចំពោះគុណព្រះរតនត្រ័យក៏សូមសិទ្ធសរីសួស្តីជ័យមង្គលសេចក្តីសុខសេចក្តីចម្រើនកើតកើនមានដល់ញាតិញោមសាធុសពបរោះប្រុសស្រីទាំងអស់ឲ្យបានសពកាលសពវេលាឥតោបរង្គធម្មង្គេសិសាមិបន្តបន្តលំដាប់លំដោយក្រោយអំពីការតាំងបទនមស្ការដល់សង្ខេបនេះទៅក៏តម្រូវត្រូវនឹងអង្គខ្ញុំព្រះករុណាអាត្មាភាពនឹងលើកយកព្រះធម៌មកសម្ដែងចែកជាធម្មទាននៅក្នុងកម្មវិធីបុណ្យគម្រប់ខួប100ថ្ងៃដែលបុណ្យនេះធ្វើឡើងដើម្បីឧទ្ទិសមហាកុសលជូនទៅដល់ឧបាសកច័ន្ទសម្បូរដែលគាត់បានទទួលអនិច្ចកម្មតកាន់លោកខាងនីយអស់រយៈកាល99ថ្ងៃនិង100ថ្ងៃនៅថ្ងៃស្អែកអ្នកផ្ដើមបុណ្យគឺអ្នកស្រីមាសសុផុនដែលត្រូវជាភរិយាអ្នកស្រីច័ន្ទមុំនិងស្វាមីព្រមទាំងបុត្រអ្នកស្រីច័ន្ទពេជ្រនិងស្វាមីព្រមទាំងបុត្រអ្នកស្រីច័ន្ទពៅនិងស្វាមីព្រមទាំងបុត្រលោកច័ន្ទថាវិតនិងភរិយាព្រមទាំងបុត្រលោកច័ន្ទវណ្ណាត្រូវជាប្អូននិងភរិយាព្រមទាំងបុត្រអ្នកស្រីច័ន្ទសុខាត្រូវជាប្អូនព្រមទាំងបុត្រនិងញាតិមិត្តទាំងអស់គ្រប់រូបលោកមានសទ្ធាជ្រះថ្លាបានប្រួតផ្ដើមធ្វើនៅកម្មវិធីបុណ្យនេះគឺឋិតនៅក្នុងថ្ងៃអាទិត្យ6កើតខែអាសាឍឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី7ខែកក្កដាឆ្នាំ2019នៅគេហដ្ឋានរបស់ញោមម្ចាស់ដើមបុណ្យផ្ទាល់ចឹងញាតិញោមបានជ្រាបហើយហើយថ្ងៃនេះអាត្មានឹងលើកយកព្រះធម៌មកសម្ដែងចែកជាធម្មទានហើយមិនដឹងថាញោមចង់ស្ដាប់ធម៌អីទេកាលថ្ងៃមុនថាភ្លេចអស់ហើយដឹងញោមយូរពេកទេធម៌អីហើយដល់ពេលនេះ
100ថ្ងៃបាត់ណាហ្នឹងហើយអញ្ចឹងដឹងជារើសធัวអីដែលទេសទៅត្រូវនឹងបំណងរបស់ញាតិញោមទេអញ្ចឹងមានតែនិយាយអំពីទៀនពិសិលខ្លះការអប់រំទូមានចិត្តដាស់តឿនក្រើនរំលឹកនៅខ្លួនប្រាណរបស់យើងនឹងខ្លះទៅខណ្ឌប៉ុណ្ណឹងណាញោមហ្នឹងហើយសំខាន់សំពះមិនសំពះមិនជាអីទេឲ្យតែញោមស្ដាប់យល់អាត្មាសប្បាយចិត្តណាណាញោមណាឲ្យតែស្ដាប់ទៅចាំរឿងសំពះមិនសំខាន់ប្រមាណទេដាក់ដៃចុះធ្វើដូចសមាធិក៏បានតែសំខាន់ឲ្យចាំផងណាហ្នឹងហើយចឹងញាតញោមសប្បុរសប្រុសស្រីទាំងឡាយទាំងពួងសត្វតែជាអ្នកមាននៅសទ្ធិជឿជាក់នៅក្នុងគុណព្រះរតនត្រ័យជឿចំពោះកម្មនិងផលរបស់កម្មជឿចំពោះកម្មនិងផលជឿយ៉ាងម៉េចជឿថាបុគ្គលដែលមានការប្រព្រឹត្តធ្វើនៅអំពើបែបណារមែងបានទទួលផលផ្លែផ្កានៃអំពើនោះវិញបុគ្គលសាប្រុសនៅពូចឧស្សាហ៍ព្យាយាមបុគ្គលនោះនឹងរមែងរីដោះដាលនៅចំណេះវិជ្ជានិងទ្រព្យសម្បត្តិផ្សេងផ្សេងបុគ្គលសាប្រុសនៅភាពខ្ជិលច្រអូសខ្ជីខ្ជាបុគ្គលនោះឯងរមែងតែងតែទទួលបានផលផ្លែផ្កាការល្ងឹតល្ងងពាកនិន្ទាគេស្ដីគេបតោសគេមើងងាយនឹងភាពក្រផ្សត់ណែញាតញោមបានពិចារណាឃើញនូវកម្មហើយពិចារណាតក់ស្លុតចំពោះផលនៃកម្មអញ្ចឹងពាក្យថាកម្មនេះគឺបានមកបានន័យថាអំពើទង្វើកិរិយាធ្វើអញ្ចឹងការដែលញោមធ្វើគ្រប់អិរិយាបថដេកដើរឈរអង្គុយនឹងលោកឲ្យឈ្មោះថាកម្មយល់ប៉ុន្តែដេកដើរឈរអង្គុយរបស់យើងម្នាក់ម្នាក់នេះវាប្រព្រឹត្តទៅដោយកាយសុចរិតខ្លះវចីសុចរិតខ្លះមនោសុចរិតខ្លះឬក៏ប្រព្រឹត្តទៅដោយទុច្ចរិតខ្លះជួនកាលដេករបស់យើងនេះដេកមានប្រយោជន៍ជួនដេកដែរតែអត់ប្រយោជន៍ជួនដើរដែរដើរមានប្រយោជន៍ជួនដើរទៅដើរឥតប្រយោជន៍ជួនអង្គុយមានប្រយោជន៍ពេលខ្លះអង្គុយឥតប្រយោជន៍ពេលខ្លះជជែកគ្នាមានប្រយោជន៍ពេលខ្លះជជែកគ្នាឥតប្រយោជន៍អញ្ចឹងមែនណាញោមសក្កិនមើលណាអញ្ចឹងគ្រប់អិរិយាបថទាំង4របស់យើងដែលយើងកំពុងតែធ្វើរាល់ថ្ងៃនេះគឺស្ដែងចេញមកអំពីពាក្យថាកម្មគឺអំពើទង្វើនៃការប្រព្រឹត្តធ្វើជួនកាលក៏យើងធ្វើល្អទៅជួនកាលក៏ធ្វើមិនល្អទៅប៉ុន្តែវាបានផលខុសគ្នាញោមបានផលខុសគ្នាប្រសិនបើជនណាមួយមានចិត្តគិតភ្នោកភ្នឹកទៅរកសេចក្តីល្អនិងភាពរីចម្រើនចម្រើនកាយចម្រើនវាចាចម្រើនចិត្តដោយសេចក្តីល្អជន់នោះរមែងបានខ្ពង់ខ្ពស់តែបើជនណារមែងចូលចិត្តនៅពាកនិន្ទាពាកគំរោះគំរើយពាកអត់ប្រយោជន៍អីផ្សេងផ្សេងជន់នោះអត់ប្រយោជន៍ទេអញ្ចឹងអំពើនៃការប្រព្រឹត្តធ្វើរបស់យើងនេះញាតញោមបានជ្រាបហើយឥឡូវការប្រព្រឹត្តធ្វើរបស់ញាតញោមក្នុងថ្ងៃនេះគឺស្ដែងចេញមកអំពីកុសលធម៌កុសលធម៌
គឺសេចក្តីល្អញោមមានសេចក្តីល្អក្នុងចិត្តគ្រប់គ្នាទើបអាចអង្គុយត្រង់ក្តៅត្រង់ប្របាកចុកចកេះផងអីផងអញ្ចឹងប្រហែលអាត្មាក្មេងនៅតែចប់ណាញោមចូលតម្រមតែញោមចាស់អញ្ចឹងតែជើងហ្នឹងมันចុកទេឬចកេះហ្នឹងអត់ទេអីហ្នឹងចុកញោមប៉ុន្តែចេះត្រមទៅញោមណាញោមណាព្រោះអីបានចេះតែត្រមស្ដាប់លោកទេហ្នឹងយល់ខ្លះមិនយល់ខ្លះហេតុអីបានចេះតែត្រមស្ដាប់ព្រោះថាកិរិយាត្រមនៅក្នុងការស្ដាប់ពធពេលនេះវាមានប្រយោជន៍ប្រយោជន៍ទី1ប្រយោជន៍កើតនៅក្នុងផ្លូវចិត្តប្រយោជន៍បញ្ញាការយល់ដឹងការអប់រំចិត្តញោមអញ្ចឹងញោមពិចារណាមើលញោមអង្គុយចុកជើងយូរណាស់មកហើយការអង្គុយខ្លះអត់ប្រយោជន៍ទេណាញោមណាញោមចុកជើងនៅតែអត់ប្រយោជន៍ទេអង្គុយខ្លះពេលខ្លះអំពើនោះវាអត់ប្រយោជន៍ទេអង្គុយមកយប់ទើភ្លឺមិនដឹងចុកជើងផងណាញោមណាជុលលិចជុលកើតអញ្ចឹងទៅបាំងផ្លិតលិចកើតអញ្ចឹងទៅអ្វីអវអញ្ចឹងទៅញោមគ្មានដឹងចុកជើងអីមកយប់ទើភ្លឺឲ្យមានប្រយោជន៍ទេតែអត់ប្រយោជន៍ទេឃើញណាញោមណាតែអង្គុយពេលនេះចុកមែនញោមតែចុកមានប្រយោជន៍ដោយញោមទៅស្ទូងស្រូវអញ្ចឹងដកសំណាបអញ្ចឹងទង្វើកិរិយាធ្វើដកសំណាបក្តីស្ទូងស្រូវក្តីសាប្រុសបណ្ដោះពូជស្រូវក្តីមិនមែនមិនហត់នឿយមិនមែនមិនក្តៅមិនមែនមិនលំបាកទេគឺលំបាកណាស់ចុះហេតុអីនៅតែធ្វើដឹងដែរថាលំបាកហេតុអីនៅតែធ្វើញោមព្រោះញោមបានដឹងច្បាស់ថាការធ្វើរបៀបហ្នឹងនឹងបានផលផ្លែផ្កាទៅថ្ងៃអនាគតនឹងបានផ្លត់ផលស្រូវនោះទៅក្នុងថ្ងៃអនាគតអញ្ចឹងញោមខំលំបាកសាប្រុសផងសពគ្រប់បែបយ៉ាងឃើញទេមើលថែតមរក្សាអញ្ចឹងយ៉ាងណាមិញបុណ្យកុសលពេលហ្នឹងចឹងដែរញោមញោមបណ្ដោះពេលហ្នឹងអនាគតទៅជាទៅញោមបានទទួលផលហ่ะអត់សូវចុកចកេះទេណាញោមនឹងអត់សូវចុកចកេះអត់សូវឈឺទេញោមធ្វើបុណ្យពេលហ្នឹងអាណាក៏ទៅបានទទួលផលបុណ្យមិនមែនធ្វើភ្លាមបានភ្លាមទេណាញោមណាញោមដូចញោមធ្វើស្រែអញ្ចឹងណាមិនមែនធ្វើថ្ងៃហ្នឹងស្រូវដុះឡើងបានផ្លែហើយចូលក្នុងឆ្នាំងយើងដាំបាយឆ្អិនទេធ្វើថ្ងៃហ្នឹងខែក្រោយឆ្នាំក្រោយទៅទទួលផលមិនអញ្ចឹងណាញោមណាអញ្ចឹងធ្វើបុណ្យហ្នឹងដូចគ្នាញោមដូចញោមធ្វើស្រែអញ្ចឹងចឹងកុំគិតអីអាចធ្វើបនយូរណាស់ហើយនៅតែចុកចកេះនៅតែទឹកនោមផ្អែមនិយាយពីទៅវត្តគ្រប់វត្តហើយបនគ្រប់ព្រះព្រះណាក៏បនដែរអុជធូបមិនដាល់ខានទេអុជទៀនក៏មិនដាល់ខានដែរបនណាស់ដែរនៅតែមិនបាត់ទឹកនោមផ្អែមនៅតែមិនបាត់លើឈាមឃើញណាអាហ្នឹងមកពីអីញោមញោមកាលណាបនចឹងមិនបាត់ទេវាតលញោមតមដែរណាបានវាកាត់បថយណាអញ្ចឹងអញ្ចឹងកិរិយាធ្វើរបស់យើងនេះត្រូវឲ្យមានបញ្ញាក្នុងការធ្វើអ្វីមួយឲ្យមានន័យមានខ្លឹមសារញោមអញ្ចឹងបុណ្យកុសលទោះបីតិចក្តីច្រើនក្តីញោមក៏បីខំប្រឹងបំពេញគ្រប់គ្នាណាញោមកុំដំអកដំអងកុំរាថយញោមចាស្ងាប់ល្ងួយទេយូរទៅល្ងួយអញ្ចឹងណាណាណាបំពេអារម្មណ៍គេណាស់ព្រោះយ៉ាងណាធោះល្ងុយ
ដូចដូចក្នុងសម័យពុទ្ធកាលញោមព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដេចយាងចេញអំពីវត្តចេតពននាំភិក្ខុសង្ឃរាប់ពាន់អង្គញោមដ៏ច្រើនអង្គដើម្បីទៅប្រោសពុទ្ធបរិស័ទនៅក្នុងស្រុកមួយហើយទាល់តែព្រះសម្មាសម្ពុទ្ធនាំព្រះភិក្ខុសង្ឃដ៏ច្រើនពាន់អង្គទៅកាន់ស្រុកនឹងដល់ស្រុកនឹងហើយក៏ពពុពុទ្ធបរិស័ទបរិជ្ជាសិទ្ធិអាមាត្រសពគ្រប់បែបយ៉ាងមានសទ្ធាជ្រះថ្លាណាស់យល់គេនាំគ្នាប្រកបប្រកាសគេនាំគ្នាប្រកបប្រកាសគេទទួលព្រះភិក្ខុសង្ឃទៅចង្ហាន់ទៅឆាន់នៅផ្ទះគេញោមអ្នកខ្លះនឹងទទួល100អង្គខ្លះទទួល50អង្គខ្លះទទួល10អង្គខ្លះ20អង្គអញ្ចឹងទៅញោមខ្លះ200អង្គខ្លះ300អង្គទៅតាមកម្រិតអ្នកមានអ្នកក្រណាញោមគេជ្រះថ្លាណាស់គេនិមន្តព្រះសង្ឃទៅបិណ្ឌបាតនៅផ្ទះគេហើយមានអាចារ្យមួយញោមគាត់ទៅដើរប្រកបប្រកាសគាត់ឈ្មោះអ្នកស្រុកអ្នកភូមិដែលទៅប្រគេនចង្ហាន់ព្រះសង្ឃហ្នឹងណាញោមដើរគាត់ឈ្មោះអញ្ចឹងទៅទៅដល់ប៉ះផ្ទះទុក្កតបុរសញោមទុក្កតបុរសនឹងក្រណាស់លំបាកណាស់កើតមកមួយជាតិនឹងគឺគ្មានទ្រព្យសម្បត្តិផ្ទះសម្បែងរស់នៅក្នុងខ្ទមណាញោមពេលភ្លៀងម្ដងរត់ប្រសេចប្រសាចបិទបាំងជ្រកកោននៅក្រោមផ្ទះក៏មានដែរញោមហើយផ្ទះនឹងលួនចូលបើដើរយើងពេញចំហបុកខាងលើញោមខ្ទមទួចមួយទេរស់នៅពីអ្នកប្តីប្រពន្ធអញ្ចឹងនឹងញោមហើយទល់ថ្ងៃហ្នឹងលោកអាចារ្យហ្នឹងមកប្របួលមកដល់មុខផ្ទះទុក្កតបុរសហ្នឹងថាណែទុក្កតបុរសហើយយើងអាណិតអ្នកឯងណាឥឡូវនេះអ្នកឯងមានភពមានវាសនាមានសំណាងណាព្រះសម្មាសម្ពុទ្ធនាំភិក្ខុសង្ឃដ៏ច្រើនពាន់អង្គមកកាន់ស្រុកយើងអ្នកខ្លះគេទទួលភិក្ខុ10អង្គ20អង្គ30 40 100 200រហូតដល់500អង្គក៏មានដែរតាមលទ្ធភាពដែលគេមានឥឡូវអ្នកឯងទទួលមួយអង្គទៅអីអាចារ្យនឹងបបួលអញ្ចឹងញោមទុក្កតបុរសនឹងប្រកាសថាលោកអាចារ្យលោកមើលដំបូលផ្ទះខ្ញុំមើលលោកមើលកឡមើលពីងអង្គខ្ញុំមើលគ្មានមកក្របទេលោកអាចារ្យបើខ្ញុំទទួលលោកមួយអង្គតើខ្ញុំបានអង្គបានបន្លែបានមហូបឯណាដើម្បីធ្វើប្រគេនលោកណែទុក្កតបុរសណែឯងគិតឲ្យស្រួលណាអ្នកឯងក្រជាតិនេះលំបាកជាតិនេះអ្នកឯងដឹងទេពីជាតិមុនមកអ្នកឯងមានកម្មក្រាស់ណាស់អ្នកឯងមិនបានឲ្យទានមិនបានធ្វើបុណ្យតើបកើតមកជាតិនេះក្រីក្រលំបាកគេមើងងាយគេមិនរាប់អានខំរហត់នឿយលំបាកប្រើកម្លាំងកាយជាងគេទៅទៀតក៏ប៉ុន្តែរបានមកក្រណាស់មកហូបរព្រឹកខ្វះល្ងាចរល្ងាចខ្វះព្រឹកបរិភោគមិនដែលឆ្អែទេណែអ្នកឯងគូគិតគូពិចារណាណានិមន្តមកអង្គទៅតាន់ពេលវេលាឱកាសល្អមកដល់ព្រះពុទ្ធមុនមកដល់យាងមកដល់
ទុគតៈបរោះនឹងថាអោលោកអាចារ្យខ្ញុំគឺពិតជាអញ្ចឹងមែនខ្ញុំឃើញគេដាក់បាតប្រសង់ឃើញគេឲ្យទៀនខ្ញុំជ្រះថ្លាណាស់ខ្ញុំចង់ធ្វើដូចគេណាស់នៅពេលដែលប្រសង់មកបិណ្ឌបាតបែរជាខ្ញុំអត់មានបាយដាក់បាតលោកនៅពេលដែលខ្ញុំមានបាយដាក់បាតលោកបែរជាអត់មានលោកមកបិណ្ឌបាតនៅពេលណាខ្ញុំហូបអស់ឃើញលោកមកដល់ខ្ញុំកំសត់ណាស់ឥឡូវមិនអីទេបើទោះថាខ្ញុំលំបាកប៉ុណ្ណាក៏ដោយខ្ញុំសុំចុះឈ្មោះមកអង្គដែរនេះខ្ញុំមានសទ្ធាណាប៉ុន្តែអង្គអត់មានមកក្របទេក្នុងឆ្នាំអត់មានទេណាហើយប្រាប់អាចារ្យលោកអាចារ្យអីគាត់ឈ្មោះខ្ញុំផងណាថាខ្ញុំទទួលមកអង្គអាចារ្យហ្នឹងគាត់ផ្លិចទៅខ្ញុំអឺអោតែងមាត់គាត់ផ្លិចទៅផ្លិចគាត់នៅឃើញតែមកអង្គវិញគេ4 10អង្គនោះឃើញណាខ្ញុំគាត់ផ្លិចគាត់ក្នុងបញ្ជីគាត់ផ្លិចទៅសេទុកហើយទល់តែពេលហ្នឹងញោមទុគតៈបរោះពីអ្នកប្រពន្ធញោមបានគិតគ្នាថាម៉ែវាឥឡូវនេះយើងបានទទួលភិក្ខុមួយអង្គដើម្បីនឹងទទួលចង្ហាន់នៅផ្ទះយើងថ្ងៃស្អែកឥឡូវយើងកុំទំនេរអីយប់ហ្នឹងទៅស៊ីឈ្នួលគេតែហ្មងនាំគ្នាទៅស៊ីឈ្នួលគេញោមធ្វើការឲ្យសិទ្ធិឲ្យអ្នកមានអ្នកមានហ្នឹងណាញោមខំពុះអស់ខំរែកទឹកសពគ្រប់បែបយ៉ាងខំមើលគោច្រូតឆ្មៅគោឲ្យគេហើយពពួកសិទ្ធិពពួកអ្នកមានហ្នឹងគេឆ្ងល់ថាណែតុកតៈរាល់ដងណែឯងមិនខំធ្វើការអញ្ចឹងទេហើយចុះថ្ងៃហ្នឹងមិនក៏ខំធ្វើការអីយ៉ាងហ្នឹងថាឲ្យលោកម្ចាស់ហើយខ្ញុំបានទទួលនិមន្តប្រសង់មួយអង្គឲ្យមកទទួលចង្ហាន់នៅថ្ងៃស្អែកឯផ្ទះខ្ញុំវិញគ្មានក៏មកក្របទេបានជាខ្ញុំខំប្រឹងធ្វើការមិនគិតអំពីការហត់នឿយអស់កម្លាំងហ្នឹងព្រោះចង់បានប្រាក់មកទៅទិញអង្គធ្វើចង្ហាន់ប្រគេនលោកអញ្ចឹងពពុះសេដ្ឋីអ្នកមានទាំងអស់ហ្នឹងញោមគេអាណិតណាញោមថាទៅធ្វើទៅថាបាន4កំប៉ុងគេថែមឲ្យ4កំប៉ុងទៀតឃើញណាញោមណាគេអាណិតគេណានឹកឃើញអើទុគតៈបរោះនេះអ្នកមានចិត្តបុណ្យចិត្តល្អអញ្ចឹងគេចេះថែមឲ្យបន្តិចបន្តិចទៅបានអង្គច្រើនបន្តិចញោមយកមកដល់ផ្ទះឲ្យប្រពន្ធហ្នឹងទៅដាំបាយណាញោមហើយទល់ប្រពន្ធថាឲ្យបងហើយឥឡូវបាយអង្គយើងមានហើយដាំបាយបានឥឡូវខ្វះម្ហូបអញ្ចឹងបងឯងទៅបេះបន្លែទៅរកម្ហូបមករត់ទៅទាំងព្រឹកញោមទៅរកទាំងព្រឹកទៅបេះបន្លែបានបេះបន្លែបដៅជ្រៀងបដៅផលិតតកូនអីហ្នឹងណាញោមចេះតែបេះតាមមាត់បឹងមាត់ព្រែកហ្នឹងបេះបន្លែបណ្ដើជ្រៀងបដើសบายចិត្តនិយាយអំពីអ្នកនេសាទនោះឆ្ងល់ទុក្ខតៈបរោះហ្នឹងរាល់ដងមកបេះបន្លែបណ្ដើជ្រៀងបដើអារម្មណ៍បណ្ដើសบายចិត្តចឹងទេហើយចុះថ្ងៃហ្នឹងអីក៏សบายចិត្តម្ល៉េះអញ្ចឹងក៏សួរថាណែទុក្ខតៈហេតុអីថ្ងៃហ្នឹងណែឯងសบายចិត្តម្ល៉េះរាល់ដងណែឯងសងោសងាត់ទឹកមុខមិនស្រស់បោះថ្ងៃនេះអីក៏រីករាយម្ល៉េះមានរឿងអីហ៎មានលៀបអីថាអោលោកអើយខ្ញុំអត់មានលៀបអីទេតែក្នុងថ្ងៃនេះខ្ញុំបានទទួលភិក្ខុមួយអង្គមកឆាន់ចង្ហាន់ផ្ទះខ្ញុំខ្ញុំបានធ្វើបុណ្យទៅខ្ញុំសប្បាយចិត្តអញ្ចឹងណាអូអញ្ចឹងទេចុះណែឯង
កំពុងធ្វើអីបេះបន្លែហើយចុះមានម្ហូបនៅនៅមិនទាន់មានផងឥឡូវមកជួយលក់ត្រីឲ្យខ្ញុំចាំខ្ញុំឲ្យម្ហូបខ្លះយកទៅស្លប្រគេនលោកទៅជួយដោតអាតណោតត្រីគេខ្ញុំដោតមកចកោមមកចកោមលក់ទៅហើយគេមកទិញច្រើនខ្ញុំខ្លះ2 3តណោត2 3តណោត4 10តណោតលក់ទៅអស់ហលេងខ្ញុំអស់ត្រីណាក់នេសាទនឹងថាឲ្យត្រីអស់ត្រីអញ្ចឹងទុកកតបរងធ្លាក់ទឹកមកឲ្យកូនណែអញថ្ងៃត្រង់បាត់ហើយហើយបន្លែនៅនេះហើយឡើយប្រពន្ធអញចាំមើលផ្លូវយ៉ាងម៉េចទេមិនដឹងថាបានចង្ហាន់ឯណាប្រគេនលោកជិតថ្ងៃត្រង់ហើយណាចឹងទៅសង្ងោសង្ាត់អ្នកនេសាទនឹងក៏ឃើញអញ្ចឹងក៏ស៊ូថាម៉េចបានជាទុក្ខតៈបរោះឯងសង្ងោសង្ាត់ខ្ញុំមកជួយលក់ត្រីដល់លោកឥឡូវលក់អស់ហើយតើបានត្រីឯណាយកទៅស្លប្រគេនលោកអូមិនអីទេត្រីខ្ញុំលាក់ទុកកប់នឹងដីខ្សាច់នោះសម្រាប់ទុកយកទៅស្លខ្លួនឯងឥឡូវណាឯងយកទៅខ្ញុំចូលបន់នឹងដែរណាញោមបានត្រីស្ពិននឹងមួយទៅញោមទាំងបន្លែទាំងត្រីយកទៅប្រពន្ធស្លហើយគ្របយ៉ាងស្អាតស្រាប់តែពេលទៅជួបអាចារ្យថាលោកអាចារ្យដល់មកហើយខ្ញុំធ្វើចង្ហាន់អីឆ្អិនអស់ហើយចេះឯណាលោកមួយអង្គសម្រាប់ខ្ញុំអាចារ្យផ្លិចញោមតើអោទុក្ខតៈឲ្យផ្លិចហើយអីមកចឹងលោកអាចារ្យខ្ញុំខំណាតាំងពីយប់មកគ្មានបានដេកទេដល់ថ្មនេះគ្មានបានដេកទេដើម្បីបានធ្វើបុណ្យជាមួយភិក្ខុមួយអង្គជាមួយលោកមួយអង្គអើណ៎ឯងចុះឈ្មោះមួយអង្គយើងចេះតែធ្វើប្រហែលនឹកឃើញតែមួយអង្គវិញមិនអត់ទេអីលោកអាចារ្យមិនគួរណាធ្វើបាបខ្ញុំចឹងទេធ្វើមិនបានលោកមួយអង្គមួយឆាន់លោកអាចារ្យក៏លួងថាណែទុក្ខតៈឥឡូវនេះសេដ្ឋីបរិជាមន្ត្រីរាជការកំពុងតែឈរទម្រាបគ្នានៅមុខកន្តកុដិរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងវត្តនឹងភិក្ខុសង្ឃគ្រប់ព្រះអង្គនឹងគឺទទួលនិមន្តទៅឆាន់ផ្ទះគេគ្រប់អង្គអស់ហើយនៅសល់តែប្រពុតមួយអង្គទេមិនតាន់ទៅណាហើយសេដ្ឋីមន្ត្រីរាជការបរិជានៅចាំទទួលបាទតែព្រះអង្គមិនតាន់ចេញពីក្នុងកុដិទេមិនតាន់ឲ្យបាទទៅដល់អ្នកណាទេឥឡូវបើអ្នកឯងមានបុណ្យវាសនាខ្ពស់ផ្សងសំណាងអ្នកឯងមើលកែលោកបានធ្វើបុណ្យជាមួយព្រះទៅនិមន្តព្រះមកណាញោមទុក្ខតៈបរោះសបាយចិត្តនៅឃើញថាយ៉ាងម៉េចក៏យ៉ាងហ្នឹងទៅទៅជួបព្រះហើយទៅបជ្រៀតគេញោមបជ្រៀតសទ្ធិបរិជាហ្នឹងទៅដល់កាលណាទៅដល់កម្មចន្ទាវមុខកន្តកុដរបស់ព្រះអង្គហ្នឹងកាលណាឈានជើងឡើងមកកម្មហ្នឹងពពុទ្ធព្រះអង្គទ្រង់បើកទ្វារហុចបាតឲ្យទុក្ខតៈបរោះណាញោមបុណ្យញោមបុណ្យវាសនាណាបានធ្វើបុណ្យជាមួយពពុទ្ធរាល់ដងដែលធ្វើនឹកក្នុងចិត្តតែសុំតែមកកូនអង្គក៏បានដែរតែវាមិនបានឥឡូវមកបានពពុទ្ធអស្ចារ្យណាញោមកាន់បាតសบายចិត្តសบายចិត្តព្រះអង្គទ្រង់យាងខាងមុខទុក្ខតៈដើរខាងក្រោយហើយពពុពរិជាស្ដេចថាណែទុក្ខតៈឥឡូវឲ្យបាតនឹងមកយើងមកយើងឲ្យ2000កហបណៈណែឯងឲ្យបាតពពុទ្ធមកយើងមកទេយើងមិនលុបបុណ្យទេងាយអ្នកណាបានពពុទ្ធទៅឆាន់ចង្ហាន់នៅផ្ទះយើងមិនលុបទេ5000កហបណៈ6000 10000កហបណៈក៏មិនលុបដែរអត់លុបញោម
ណាខ្ញុំក្រណាហើយជាតិនេះជាតិក្រោយមិនឲ្យក្រជាងជាតិហ្នឹងទេឲ្យមានជាងជាតិហ្នឹងលំបាកហត់នឿយណាស់មកហើយជាតិនេះអញ្ចឹងជាតិក្រោយមិនឲ្យលំបាកទៀតទេទុគតៈបរោះគិតអញ្ចឹងហើយក៏យាងព្រះអង្គទៅដល់ផ្ទះខ្ញុំហើយសិទ្ធិបរិជាហ្នឹងចាំលបមើលខ្ញុំដើរតាមក្រោយលបមើលថាទុគតៈហ្នឹងវាបានអីប្រគេនពពុទ្ធឆាន់ថ្វាយដល់ព្រះអង្គឆាន់មើលបើមហោបាហាហ្នឹងមិនប៉ណិតទេបរិជាចាត់គេទៅយកប្រស្ងោយហ្នឹងយកមកថ្វាយដល់ព្រះនៅក្នុងចិត្តអញ្ចឹងណាខ្ញុំចាំលបមើលនិយាយពីព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅដល់ផ្ទំរបស់ទុគតៈហ្នឹងខ្ញុំស្រាប់តែផ្ទំហ្នឹងដកកម្ពស់ខ្ពស់ឡើងទៅលើខ្ញុំព្រះអង្គឡើងទៅកាន់ផ្ទះទុគតៈហ្នឹងដោយមិនបាច់ចាំអោននេះមិនបាច់ចាំលួនដូចកាលទុគតៈហ្នឹងឡើងដេកឡើងអង្គុយលើផ្ទះហ្នឹងទេផ្ទះហ្នឹងហាក់បីដូចជាសំដកឡើងទៅលើខ្ពស់ព្រះអង្គឈរអង្គុយអីគង់អីបានតាមចិត្តខ្ញុំអានុភាពខ្លាំងណាស់ប៉ុន្តែនិយាយពីព្រះអិនទេវតាណាខ្ញុំរំភើបញាប់ញ័រជាមួយសទ្ធារបស់ទុគតៈខ្ញុំនៅពេលដែលទុគតៈទៅយាងព្រះអង្គមកឆាន់ហ្នឹងណាព្រះអិនសកៈទេវរាជហ្នឹងក៏បានយកអាហារទឹកបញ្ចូលរសជាតិអាហារទឹកហ្នឹងទៅក្នុងបាយរបស់ទុគតៈខ្ញុំក្របក្នុងឆ្នាំងបាយហ្នឹងឆ្នាំងនៅក្នុងឆ្នាំងបាយហ្នឹងពោពេញទៅដោយក្លិនអាហារទឹករសជាតិទឹកខ្ញុំកាលណាបើកមើលទៅខ្ញុំឆ្ងុយឆ្ងុយណាមកក្រុងបរិញ្ញស័យឆ្ងុយហ្មងខ្ញុំបរិជាតាអោអស្ចារ្យណាស់ណោះទុគតៈឲ្យស្មានតែអត់មានអីថ្វាយដល់ព្រះឥឡូវអាហារគេនេះឆ្ងុយជាងអាហាររបស់ឯងទៀតវាអស្ចារ្យណាស់កាលណាធំក្លិនហ្នឹងក៏ចង់ឆ្អែតដែរចឹងទៅក៏ថ្វាយបង្គំសុំខមាទោសចំពោះព្រះសម្មាសម្ពុទ្ធហើយក៏បរិជាទៅបរិជាវាំងវិញទៅនិយាយពីទុគតៈបុរសហ្នឹងសប្បាយចិត្តណាស់ញោមបានធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធកាលណាព្រះអង្គផតតានមោទនីសោយចង្ហាន់អីរួចសពគ្រប់ទៅសកទេវរាជក៏ញាំងវិសកម្មទេវបុត្រនឹងញាំងមាសញាំងពេជ្រអីកើតឡើងទុគតៈបុរសខ្លាយទៅជាអ្នកមានទៅញោមឃើញណាញោមណានឹងអាត្មាសង្ខេបរឿងទេរឿងវែងតែអាត្មាចង់បញ្ជាក់ថាបុណ្យកុសលទោះបីតិចក្តីច្រើនក្តីវាឋិតនៅលើចេតនាសេចក្តីជ្រះថ្លារបស់ញោមញោមជ្រះថ្លាជាមួយអំពើល្អនឹងខ្លាំងពន្លឺនៃដួងចិត្តរបស់ញោមក៏ភ្លឺខ្លាំងពន្លឺបុណ្យរបស់ញោមក៏ភ្លឺខ្លាំងណាញោមណាពន្លឺបុណ្យនឹងក៏ភ្លឺខ្លាំងបើញោមជ្រះថ្លាតិចបានបុណ្យនឹងក៏តិចដែរពន្លឺអំពូលបុណ្យរបស់ញោមនឹងក៏អ៊ីវអ៊ីវតាមនឹងដែរដូចអាគុយអស់ភ្លើងណាញោមតែបើញោមបានធ្វើបុណ្យនឹងដោយចិត្តជ្រះថ្លាបុណ្យនឹងច្រើនណាបានបុណ្យច្រើនហើយចឹងកម្មដែលញោមកសាងពីអតីតមកយើងបានទទួលផលនៃកម្មអតីតនៅក្នុងបច្ចុប្បន្នហ្នឹងណាញោមអតីតយើងមិនដឹងធ្វើអីខ្លះទេមិនដឹងយើងធ្វើបាបគេអីខ្លះបានកើតមកជាតិនេះឈឺនេះឈឺនោះមិនដឹងជាយើងធ្លាប់លួចគេអីខ្លះកើតមកជាតិនេះជាតិបាត់នេះបាត់នោះមិនដឹងថាយើងធ្លាប់បោកអីគេខ្លះកើតមកជាតិនេះជាតិគេបោកនេះបោកនោះណាញោមឃើញណាអញ្ចឹងយើងសាងកម្មពីអតីតតែផលនៃកម្មអតីតឲ្យយើងបានសម្រេចនៅក្នុងបច្ចុប្បន្ននេះញោមណាញោមណាហ្នឹងអញ្ចឹងមនុស្សយើងសាងកម្មនៅក្នុងបច្ចុប្បន្នបានទទួលផល
ទៅក្នុងអនាគតណាប់តើញោមយើងធ្វើអំពើល្អនៅក្នុងពេលបច្ចុប្បន្ននេះថ្ងៃអនាគតយើងនឹងបានទទួលផលល្អបើយើងធ្វើអំពើអាក្រក់ក្នុងពេលបច្ចុប្បន្ននេះថ្ងៃអនាគតយើងនឹងទទួលផលអាក្រក់ឃើញណាញោមនឹងអញ្ចឹងកម្មផលដែលយើងត្រូវជឿគ្រប់គ្នាញោមហើយអ្នកណាមួយដែលកើតមកចង់លំបាកញោមចង់ទេអត់ចង់ទេតែញោមញោមអាចារ្យញោមញោមគ្រប់គ្នាអត់ចង់ទេបើមិនចង់លំបាកត្រូវខំប្រឹងណាញោមបញ្ហាកើតឡើងក្នុងថ្ងៃនឹងដោះស្រាយថ្ងៃនឹងប្រឈមមុខចំពោះបញ្ហាក្នុងពេលនោះមិនកិច្ចវេះទេកិច្ចវេះពេលណាក៏ដោយកិច្ចវេះថ្ងៃនឹងថ្ងៃស្អែកជួបដដែលណាញោមណាថ្ងៃនឹងដោះថ្ងៃនឹងឲ្យទៅពីសម្រាប់ឬក៏រួចស្រេចនៅពេលដែលយើងដោះស្រាយថ្ងៃនឹងបានដល់ជោគជ័យឃើញណាញោមណាថ្ងៃក្រោយលែងមានពីវរីទៀតអញ្ចឹងយើងត្រូវភ្ញាក់រលឹកនឹកឃើញបុណ្យធ្វើនឹកឃើញចង់ធ្វើបុណ្យពេលណាធ្វើបុណ្យពេលហ្នឹងមិនចាំថ្ងៃស្អែកថ្ងៃនេះថ្ងៃនោះទេបុណ្យកុសលគឺឋិតនៅក្នុងចិត្តរបស់ញោមអញ្ចឹងញោមធ្វើបុណ្យថ្ងៃនេះគឺមានពុបពភៈខាងដើមហ្នឹងគឺប្រាថ្នាអូទិសកុសលជូនទៅដល់ឧបាសកច័ន្ទសម្បូរដែលជាអ្នកមានគុណណាញោមជាអ្នកមានគុណចុះហេតុអីចាំបាច់ធ្វើបុណ្យឧទ្ទិសទៅឲ្យគាត់បើគាត់ស្លាប់ទៅហើយហេតុអីអាម៉ាស៊ូម្ចាស់បុណ្យមកហេតុអីចាំបាច់ធ្វើបុណ្យឧទ្ទិសទៅឲ្យគាត់បើគាត់ស្លាប់បាត់ទៅហើយហ្នឹងចង់ឲ្យគាត់បានសុខមិនបានចង់ឲ្យគាត់បានសុខញោមមកគាត់នឹងជាមនុស្សបែបណាកាលតែគាត់នៅរស់ហ្នឹងជាមនុស្សល្អឃើញណាញោមណាចឹងកូនកូនស្ដាប់ឮញាតញោមស្ដាប់ឮញោមស្រីក៏ថាបានជាធ្វើបុណ្យនៅពេលនេះឧទ្ទិសទៅឲ្យគាត់នឹងគឺចង់ឲ្យគាត់បានសុខបានជាចង់ឲ្យគាត់បានសុខក្នុងព្រោះការដែលគាត់នៅរស់នឹងគាត់ជាមនុស្សល្អគាត់ធ្វើល្អហើយគាត់ធ្វើល្អជាមួយអ្នកណាច្រើនជាងគេជាមួយអ្នកណាញោមអញ្ចឹងគាត់ធ្វើសេចក្តីល្អជាមួយគ្រួសាររបស់គាត់ច្រើនជាងគេជាពិសេសកូនកូនអ្នកញាតិមិត្តជិតខាងអីហ្នឹងហ្នឹងញោមណាតែអាត្មាចង់និយាយថាគាត់ធ្វើសេចក្តីល្អជាមួយកូនកូនច្រើនជាងគេចង់និយាយតែចំណុចមួយហ្នឹងទេចំណុចផ្សេងទៀតញោមដឹងខ្លួនឯងណាគាត់ធ្វើល្អផ្សេងផ្សេងច្រើនណាអញ្ចឹងកូនចៅត្រូវពិចារណានេះគឺជាសម្ដីអ្នកម្ដាយដែលគាត់រស់នៅជាមួយញោមច័ន្ទសម្បូរហ្នឹងអស់កាលដ៏យូរមកហើយហើយក៏បានបង្កើតកូនកូនគ្រប់គ្នារហូតដល់មានចៅទៅទៀតចៅទូតទេញោមមានចៅទូតទៀតណាឃើញទេឃើញទេបានចៅហើយចៅទូតទៀតហើយអញ្ចឹងគាត់ដឹងថាញោមឧបាសកច័ន្ទសម្បូរនេះជាមនុស្សល្អជាមនុស្សប្រសើរយ៉ាងម៉េចមានចិត្តល្អចិត្តសប្បុរសយ៉ាងម៉េចជាមួយកូនចៅជាមួយញាតិមិត្តញោមស្រីដឹងច្បាស់ណាស់អញ្ចឹងកូនចៅប្រុសស្រីត្រូវគិតពិចារណាគ្រប់ឪពុកម្ដាយទាំងអស់គ្មានឪពុកម្ដាយណាមួយប្រាថ្នាឲ្យកូនខ្លួនឯងអាក្រក់ទេចិញ្ចឹមកូនមិនមែនអត់មានសេចក្តីប្រាថ្នាចង់បានពីកូនវិញទេមែនទេញោម
តែងតែមានការចង់បានពីកូនវិញគ្រប់ឪពុកម្ដាយហើយបើញោមថាអូខាងណាចិញ្ចឹមកូនចង់បានអីពីកូនវិញអាត្មាអត់ជឿទេណាញោមតែងតែចង់បានពីកូនវិញចិញ្ចឹមកូនណាមិនអញ្ចឹងណាញោមតែចង់បានពីកូនវិញនោះមិនមែនចង់បានអ្វីដែលជាកំហុសខុសឆ្គងទេមិនមែនចង់បានដោយការល្មើសច្បាប់អីទេគឺចង់បានតែមួយមុខគាត់គឺចង់ឲ្យកូនល្អអញ្ចឹងមែនទេញោមណាញោមដែលខំចិញ្ចឹមកូនចិញ្ចឹមចៅនោះគឺមានប្រាថ្នាមួយគឺចង់ឲ្យកូនល្អចង់ឲ្យកូនធ្វើល្អចង់ឲ្យកូនធ្វើល្អជាមួយអ្នកណាចង់ឲ្យកូនធ្វើល្អជាមួយបងប្អូនចង់ឲ្យកូនធ្វើល្អជាមួយប្តីប្រពន្ធក្រុមគ្រួសារចង់ឲ្យកូនធ្វើល្អជាមួយញាតិមិត្តភូមិផងរបងជាមួយចង់ឲ្យកូននឹងធ្វើល្អជាមួយនឹងសង្គមចង់ឲ្យកូននឹងធ្វើល្អនៅក្នុងពុទ្ធសាសនាជាមនុស្សល្អក្នុងសង្គមក្នុងសាសនាជាពិសេសគឺចង់ឲ្យកូនធ្វើល្អជាមួយម៉ែជាមួយឪអញ្ចឹងមែនទេញោមហ្នឹងគ្រប់ឪពុកម្ដាយទាំងអស់តែងតែត្រូវការឲ្យកូនធ្វើល្អជាមួយបងប្អូនរបស់កូនបងប្អូនខ្លួនឯងម្ដាយឪពុកសប្បាយចិត្តណាស់នៅពេលមកអំពីហត់នឿយធ្វើការអស់កម្លាំងឃើញកូនប្រុសស្រីទាំងឡាយញញឹមញញែមជួយទុកធរៈឪពុកម្ដាយស្រុះស្រួលគ្នាមិនឆ្លុះមិនបកាយគ្នាមិនប៉ណាំងប្រជែងគ្នាសប្បាយចិត្តណាស់រីករាយណាស់ត្រេកអរណាស់ហាក់បីដូចជាមានដុំមាសដុំពេជ្រនៅក្នុងផ្ទះយប់សប្បាយចិត្តតែពិបាកចិត្តបំផុតពេលដែលឃើញកូនមើលមុខគ្នាមិនត្រង់ដៀងកន្ទុយភ្នែកដាក់គ្នាសំឡក់សំឡឹងដាក់គ្នាគ្រឹតថ្មិញដាក់គ្នាចិត្តវិវេដាក់គ្នាមិនសាមគ្គីគ្នានេះធ្វើឲ្យម្ដាយឪពុកពិបាកចិត្តហាទៅវាស្លាក់ខ្ជាក់ទៅវាស្លែងខ្ជាក់ទៅវាត្រូវតែទ្រូងឯងពិបាកណាស់ញោមចាំមែនទេនិយាយកាន់ជើងកូនបងបតោសកូនប្អូនកូនបងខឹងស្ដីកូនបងកូនប្អូនខឹងស្ដីអាកដាលអាប្អូនអាបងខឹងអញ្ចឹងមែនទេដៃក៏សាច់ជើងក៏សាច់បាតដៃក៏សាច់ខ្នងដៃក៏សាច់ក្តិចកន្លែងណាក៏ឈឺដែរហើយឈឺណាស់ណាឈឺម៉ែឈឺឪណាវ័យកូនប្អូនចិត្តម៉ែនេះចិត្តឪនេះនៅមិនសុខទេឈឺណាស់ហើយតបតោសកូនបងកូនបងខ្នក់ខ្នាញ់អអន់ចិត្តដាក់ម៉ែឪម៉ែឪក៏មិនស្រួលខ្លួនដែរឃើញណាញោមពិបាកទេអញ្ចឹងគោបំណងរបស់គាត់ទី1គឺចង់ឃើញកូនធ្វើល្អដាក់គ្នាសាមគ្គីបងប្អូនណាឃើញណាណាទី2គោបំណងទី2គឺមានសេចក្តីប្រាថ្នាចង់ឲ្យកូនធ្វើល្អដាក់ប្រពន្ធកូនដាក់ប្តីខ្លួនឯងស្មោះត្រង់បើកាលណាមេដាបិតាឃើញកូនចៅប្រុសស្រីរួមសាមគ្គីគ្នាស្រឡាញ់ប្រពន្ធកូនស្រឡាញ់ស្វាមីស្មោះត្រង់ជាមួយគ្នារួមសាមគ្គីគ្នាប្រឹងប្រែងធ្វើកិច្ចការងារសិក្សារៀនសូត្រសពគ្រប់បែបយ៉ាងម៉ែអូសប្បាយចិត្តណាស់ទោះបីថាហត់នឿយអស់កម្លាំងឈឺចុកចាប់ប៉ុណ្ណាក្នុងខ្លួនក៏មិនខ្វល់មិនព្រួយបារម្ភអីដែរ
ឃើញណាញោមណាតែបើឃើញកូនឆ្លុបគ្នាវិញសុខចិត្តទេឆ្លុបប្តីឆ្លុបប្រពន្ធបន្តិចប្រពន្ធមកប្តឹងបន្តិចប្តីមកប្តឹងសុខចិត្តទេអត់ទេឃើញណាញោមកូនចៅទៅកឹតហ្នឹងណាហ្នឹងហ่ะខចង់ចង់ឲ្យកូនធ្វើល្អទី2ចង់ឲ្យកូនខ្លាយទៅជាមនុស្សល្អក្នុងសង្គមហើយទី3ណាញោមណាចង់ឲ្យកូនខ្លាយទៅជាមនុស្សល្អក្នុងសង្គមចេះធ្វើល្អជាមួយញាតិមិត្តជិតខាងជួយដល់អ្នកកំសត់ទូរគតដាក់ធ្វើបុណ្យឲ្យទានសពគ្រប់បែបយ៉ាងជួយសង្គ្រោះដល់អ្នកដតីធ្វើសេចក្តីល្អដល់អ្នកដតីតាមមានតាមបានតាមលទ្ធភាពតាមពេលវេលារបស់កូនដែលកូនអាចធ្វើទៅបានកាលបើឃើញកូនខ្លាយទៅជាមនុស្សល្អក្នុងសង្គមម៉ែអូសប្បាយចិត្តណាស់ក៏ប៉ុន្តែដែលពិបាកចិត្តបំផុតកូនជាមនុស្សអាក្រក់ក្នុងសង្គមតើបធ្វើឲ្យម្ដាយឪពុកពិបាកចិត្តដេកមិនលុបបក់មិនលះហើយបាយមិនឆ្ងាញ់អញ្ចឹងមែនទេញោមម៉ែអូមិនតិចអ្នកទេដែលពិបាកចិត្តដោយសារកូនញៀនឆ្នាំដោយសារកូនបងធំបងតូចដោយសារកូនខលខូចពិបាកចិត្តដេកមិនលុបមិនតិចអ្នកទេហើយសួរថាឪពុកម្ដាយខំប្រឹងទាំងយប់ទាំងថ្ងៃសន្សំទ្រព្យនឹងដើម្បីអ្នកណាគឺដើម្បីតែកូនកូនទាំងអស់នោះតែបើកូនឆ្លាតលះបង់គ្រឿងអបាយមុខនឹងចោលខំប្រឹងព្យាយាមរៀនសូត្រធ្វើសេចក្តីល្អក្នុងសង្គមម្ដាយឪពុកសប្បាយចិត្តសប្បាយចិត្តមិនចឹងណាញោមនឹងចឹងប៉ុន្តែកូនមិនសូវគិតទេកូនខ្លះអត់ទេជួនកាលអ្នកខ្លះមិនដែលឲ្យបាយមិនដែលងូតទឹកឲ្យបន្តិចមិនដែលស្លៀកពាក់អីឲ្យផងយំដើម្បីគេស្គាល់បានមួយថ្ងៃពីរថ្ងៃដេកយំស្បែកឃើញណាយំហ្នឹងក៏មានដែរឃើញណាយំហើយបើម៉ែអ៊ូស្ដីឲ្យម៉ាត់ពីរម៉ាត់ខឹងតមុតតមុយម៉ែអ៊ូឃើញណាយំសូវនឹកនៃគេនោះវិញធ្វើឲ្យឈឺចាប់ម្លឹងហើយហ្នឹងនៅតែនឹកគេនៅតែយំដើម្បីគេសំដែរញោមសំហ៎ថាវាអត់សំហ៎ញោមហ្នឹងហ៎អត់សំហ៎អញ្ចឹងយើងត្រូវគិតត្រូវពិចារណាចំពោះកិច្ចការងារដែលយើងត្រូវធ្វើអញ្ចឹងកូនចៅត្រូវធ្វើល្អក្នុងសង្គមទើបញ៉ាំងឲ្យម្ដាយឪពុកសប្បាយចិត្តគោបំណងទី4នោះគឺចង់ឲ្យកូនខ្លាយទៅជាបរិស័ទល្អក្នុងសាសនាឃើញកូនចេះមានសង្កហធម៌ធ្វើបុណ្យឲ្យទានគោរពចាស់ទុំអីសពគ្រប់បែបយ៉ាងហ្នឹងម៉ែអ៊ូសប្បាយចិត្តជាពិសេសទី5ហ្នឹងគឺចង់ឲ្យកូនធ្វើល្អជាមួយនឹងម្ដាយឪពុកណាញោមនៅពេលដែលម្ដាយឪពុកខ្វះខាតនៅពេលដែលម្ដាយឪពុកឈឺនៅពេលដែលឪពុកម្ដាយនឹងចាស់ជរាម្ដាយឪពុកត្រូវការកូនមកនៅចិត្តត្រូវការភាពកក់ក្ដៅពីកូនត្រូវការកូនមកមើលណាញោមណាបាយមានហូបហើយតែផ្លូវចិត្តម៉ែគឺចង់ឃើញកូនមកមើលមកសាកសួរម៉ែហើយដែលម៉ែចេះតែងក់ងោចេះតែនិយាយរអ៊ូច្រើននឹងគឺចង់ឲ្យតែកូននឹងមកមើលទេណាញោមមិនអញ្ចឹងណាញោមហ្នឹងចាំបានជឿតែលអ៊ូហ្នឹងណាបើលអ៊ូហ្នឹងមិនមែនលអ៊ូឲ្យកូនអាក្រក់ទេណាលោអ៊ូនឹងឲ្យកូនល្អដែរទេក្នុងគោលបំណងគាត់អញ្ចឹងគាត់ចង់ឲ្យកូននឹងដឹងគុណចង់ឲ្យកូននឹងធ្វើល្អជាមួយគាត់ចិញ្ចឹមគាត់នៅពេលដែលគាត់ចាស់ជរាព្រោះម៉ែឪគ្រប់គ្នាពេលចាស់ចាស់អញ្ចឹងទៅគ្មានប្រាក់ខែគ្មានណាហៅទៅធ្វើការអីទេណាញោម
រោងចក្រក៏គេលែងយកការងារអីដាក់ CV ទៅក៏គេលែងមើលដែរទៅបោសជូតសម្អាតផ្ទះគេក៏គេលែងមើលទៅដាក់ផ្លាកអីទៅសុំគេមើលចៅមើលក្មេងក៏គេលែងឲ្យមើលដែរចាស់ជិះមិនអញ្ចឹងណាញោមអញ្ចឹងមែនទេអញ្ចឹងវាគ្មានអីជាទីពឹងក្រៅពីកូនខ្លួនឯងអញ្ចឹងឲ្យត្រូវការកូនធ្វើល្អជាមួយណាត្រូវការឲ្យកូននឹងដឹងគុណណាត្រូវឲ្យការឲ្យកូននឹងស្មោះត្រង់ជាមួយណាអញ្ចឹងហើយបានឪពុកម្ដាយនឹងចេះតែខំប្រឹងអប់រំទូន្មានលំបាកឈឺជាអីយ៉ាងណាក៏ដោយគឺចង់ឲ្យកូននឹងល្អអញ្ចឹងឯងនេះគឺជាគោលបំណងម្ដាយឪពុកហើយនៅពេលដែលម្ដាយឪពុកអស់អាយុអស់បុណ្យពីលោកនេះទៅគឺចង់ឲ្យកូនកូនរួមសាមគ្គីគ្នាធ្វើបុណ្យឧទ្ទិសឲ្យម៉ែឲ្យឪផងតែប៉ុណ្ណឹងណាញោមនេះចង់បានប៉ុណ្ណឹងស្លាប់ទៅគ្មានអីយកទៅជាមួយទេផ្ទះខំប្រឹងរកសម្បកម្មសេនទិញបានផ្ទះនឹង1មក10 20 30 40ឆ្នាំមិនតាន់បានបងគេផុតផងក៏មានដែរស្លាប់ចោលបាត់បានផ្ទះនឹងមកកូននេះខ្លួនឯងស្លាប់ទៅគេដុតចោលផ្ទិចគ្មានបានយកផ្ទះនឹងទៅជាមួយទេមែនទេយកទៅទេអត់ទេនាឡិកាចិញ្ចៀនកវលខ្សែកខ្សែដៃខំរោទន្តិចទិញសន្សំមកកម្មសេនទិញបានមកពេលស្លាប់ទៅគេដុតចោលឆេះតិចចិញ្ចៀននឹងបានមកលើកូនដែរឃើញណាញោមគ្មានយកទៅជាមួយបានទេឃើញណាញោមរោមកកណោប៉ុន្តែទីបំផុតទៅទុកឲ្យកូនដដែលទុកឲ្យចៅដដែលឃើញណាតែអ្វីដែលសំខាន់ដែលគាត់ចង់បានពេលដែលគាត់ចែកឋានទៅត្រូវឲ្យកូនប្រុសស្រីគ្រប់គ្នានឹងសាមគ្គីគ្នាធ្វើសេចក្តីល្អឧទ្ទិសបុណ្យឲ្យគាត់ផងដើម្បីឲ្យគាត់បានបុណ្យបានកុសលជាទីពឹងទៅក្នុងភពខាងនេះនឹងផងណាញោមណាអញ្ចឹងយើងធ្វើបុណ្យហើយយើងឧទ្ទិសទៅអាត្មាអត់និយាយច្រើនទេរឿងឧទ្ទិសនឹងអាចារ្យក្អកកាហៀមឡើងចង់នេះហើយណាឈឺកទៅហើយណាហ្នឹងហើយឥឡូវប៉ុណ្ណឹងចុះណាញោមសូមអនុមោទនីបាទបធរទេសនាជាប់ត្រឹមហ្នឹងឲ្យចាំអីខ្លះហ្នឹងផ្លេចអស់ហើយតាមើលណាហ្នឹងអញ្ចឹងបធរទេសនាមានប្រមាណសង្ខេបប៉ុណ្ណេះលើសលុះខ្វះខាតអីសូមខន្តីអភ័យទោសពីសំណាក់ញាតិញោមសពបរោះប្រុសស្រីហើយសូមបានជាបុណ្យជាកុសលឧទ្ទិសជូនទៅដល់ឧបាសកច័ន្ទសម្បូរសូមឧបាសកច័ន្ទសម្បូរទទួលត្រេកអរអនុមោទនីនៅមហាបុណ្យកុសលនេះសូមឲ្យបានជាបច្ច័យរួចចាកនៅសេចក្តីទុក្ខគ្រប់យ៉ាងម្យ៉ាងវិញទៀតសូមឧទ្ទិសបុណ្យកុសលដល់បុព្វការីជនជីដូនជីតាកុមារញាតិទាំងអស់ក្នុងសង្សារវដ្តចាស់ទឹកចាស់ដីទេវតាថារសានុទីនេះក្តីសូមត្រេកអរអនុមោទនានៅបុណ្យកុសលនេះផងហើយសូមបុណ្យកុសលកើតកើនចម្រើនដល់ញោមញោមម្ចាស់ដើមបុណ្យកូនចៅទាំងអស់គ្រប់គ្នាពុទ្ធបរិស័ទគ្រប់រូបឲ្យបានសេចក្តីសុខសេចក្តីចម្រើនមានដែលជាជ័យជំនះមានលាភសំណាងមានបញ្ញាសមាទិដ្ឋិរួចចាកនៅសេចក្តីទុក្ខគ្រប់គ្នាអាយ៉ាងសង្ឃពេនៈសមត្តាធោទេសនាលើកយកមកសម្ដែងដោយសង្ខេបប៉ុណ្ណេះឯងអេវ៉ាំង